ខ្ញុំប្រកាសថាខ្ញុំសូមក្រាតថ្វាយមកគុំប្រដាច់ពកុនគ្រុបប្រអងជាទីគ្រុបសការៈបាទសូមលម្អនកាយគ្រុបជម្រាបសួរសំដេចលោកជំទាវជាទីគ្រុបដល់ក្បងខ្ពស់និងសូមជម្រាបសួរអាដាមលោកជំទាវលោកលោកស្រីនៅអ្នកកញ្ញាបងប្អូនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគ្រុបនឹងជាទីរាប់អានផងដែរបាទនៅក្នុងរាត្រីថ្មនេះគឺលោកលោកស្រីអ្នកកញ្ញាក៏តែងតែតាមដានស្ដាប់និងទស្សនា ជួយនឹងនីតិវិភាកព្រឹត្តិការសង្គមរបស់យើងដែលយើងតែងតែលើកយកនៅព្រឹត្តិការសំខាន់សំខាន់ដែលកើតមាននៅក្នុងស្រុកទេសរបស់យើងនេះដើម្បីធ្វើការពន្យល់និងវិភាគជូនបងប្អូនយើងដើម្បីធ្វើការពិចារណាផងដែរហើយក្នុងរាត្រីនេះផងដែរប្រធានបទដែលយើងនឹងធ្វើការបំភ្លឺពន្យល់ជូនទៅដល់ជនរួមជាតិ ឬក៏ຕົកជាការថ្លឹងថ្លែងជំទទៅលើអវ័យដែលជាការយល់ឃើញរបស់បងប្អូនជាមួយនឹងការវិភាគពីកម្មវិធីរបស់យើងនេះដើម្បីពិចារណារួមគ្នាជុំវិញព្រឹត្តិការណ៍ទាំង lain ចម្ពងនេះផងដែរបាទអវ័យដែលយើងនឹងធ្វើការវិភាគនៅក្នុងគណៈនេះគឺតកតងទៅនឹងការបញ្ជប់សមាជិកភាពតម្ដាងរារបស់លោកសំរាំងស៊ី ដែលបងប្អូនជ្រាបហើយថាលុកសំរាំងស៊ីគឺជាសមាជិកសភាតํานាងរាជប្រចាំខេត្តកំពង់ចាមបាទហើយរឿងរ៉ាវនេះផងដែរយើងឃើញធ្វើមានការយល់ឃើញផ្សេងផ្សេងគ្នាជាពិសេសគឺក្រមដែលគ្រប់គ្រងលុកសំរាំងស៊ីដែលមានសមាជិកសភាដតីទៀតរបស់សំរាំងស៊ីបាទក៏ដូចជាក្រមអង្គការសង្គមស៊ីវិលមួយចំនួនដែលយើងមើលឃើញថា ជាក្រុមអង្ការសង្គមស៊ីវិលនិងសមាគមដែលមាននិន្នាការប្រឆាំងនឹងគឺគេតែងតែលើកយកនៅបញ្ហានេះដើម្បីជេការកេងចំណេញផ្នែកនយោបាយហើយមកដាក់ទម្ងន់មកលើច្បាប់ខ្មែរឬក៏ដាក់ទម្ងន់មកលើរដ្ឋសភាជាតិរបស់ខ្មែរយើងអញ្ចឹងដើម្បីជំរះនិងទុកជាការពិចារណាក្នុងនៃវិជាជាតិខ្មែរ ឬដូចជាក្នុងនាមយើងជាប្រជាបរតដែលរស់នៅក្នុងសង្គមបច្ចុប្បន្ននេះគឺខ្ញុំក៏បានអញ្ជើញលោកបណ្ឌិតឈឹមផលវរុនប្រធានវិទ្យាស្ថានពលរដ្ឋវិជាបាទដើម្បីមកជជែកនិងបំភ្លឺជូនទៅដល់ជនរួមជាតិផងដែរបាទខ្ញុំសូមជម្រាបសួរលោកបណ្ឌិតឈឹមផលវរុនបាទមេសួរលោកស័ក្តិសរិយបាទសូមអរគុណលោកបណ្ឌិតបាទគឺនៅក្នុងរាត្រីនេះគឺប្រធានបដដែលនឹងផ្ដល់ជូនទៅដល់លោកបណ្ឌិត ក៏ដូចជាសម្នួរដែលនឹងត្រូវផ្ដាល់ជូនទៅដល់លោកបណ្ឌិតនឹងគឺជុំវិញរឿងរ៉ាវរបស់លោកសំរងស៊ីដែលជាព្រឹត្តិការថ្មីបំផុតនេះហើយអ្វីដែលសំខាន់ខ្ញុំបានឃើញថាមានការយល់ឃើញផ្សេងផ្សេងគ្នាជាពិសេសអ្វីដែលខ្ញុំគិតថាវាជាការកេងចំណេញផ្នែកនយោបាយដល់ធំបំផុតរបស់គណៈបកប្រឆាំងឬរបស់អង្គការសង្គមស៊ីវិលប្រឆាំងនឹង គឺគឺកម្ពុជាតំលាក់កំហុសមកលើច្បាប់ខ្មែរតំលាក់កំហុសមកលើរាជរដ្ឋាភិបាលតំលាក់កំហុសមកលើសភាជាតិដែលបានសម្្រាច់ដកលោកសំរាំងស៊ីនឹងពីបញ្ជីតំណាងរាជប្រចាំខេត្តកំពង់ចាមនឹងឯងអញ្ចឹងគឺជំនួយរឺត្រូវរបស់លោកសំរាំងស៊ីនេះតើលោកបណ្ឌិតមើលឃើញយ៉ាងណាបាទបាទអរគុណណាស់លោកសាស្ត្រាចារ្យ រឿងប so <Sellt> okay. ្រតិកម្មខុសៗគ្នាចំពោះករណីអេដមសននីស៊ីគឺនិយាយអំពីការបញ្ចប់ឬក៏ដកនៅសបាត់បងនៅសពលភាពជាអ្នកដឹកនាំរាជយើងត្រូវទទួលញ័យគ្នាដាច់តើការបាត់បងសពលភាពជាអ្នកដឹកនាំរាជរបស់អេដមសននីស៊ីអនុវត្តទៅតាមគូកានីច្បាប់ ឬកជាបัญហានយោបាយដែលម្នាក់ម្នាក់បញ្ចេញទស្សនៈតាមទំនោរនៃការឆ្លាញ់យ៉ាងស្អប់បាទរឿងសៅវដាដែលធ្វើឲ្យកើតនៅផលបច្ច័យចុងក្រោយដែលធ្វើឲ្យអេដាមសំរងស៊ីមានទោសរហូតដល់ចតុនដិដ្ឋដែលសម្ RACT ដោយតឡាកាកពូលគឺសម្ RACT ចុងក្រោយដែលផ្ដាល់នៅផលបច្ច័យនៃការបញ្ចប់ នៅសពលភាពរបស់គាត់ជាអ្នកបណ្ដងរៀនហ្នឹងគឺយើងដឹងហើយគឺពាក់ព័ន្ធទៅនឹងទង្វើរបស់គាត់ដែលដឹកនាំហើយធ្វើផ្ទាល់ទៅនឹងទង្វើរំលោភច្បាប់នេះយើងដឹងអ្នកគ្នាហើយពាក់ព័ន្ធទៅនឹងការដកបង្គូលហើយនឹងការផ្សព្វផ្សាយឃោសនាយកឯកសារបដិទ្ធប្រឆាំងពីការពុតដើម្បីធ្វើនយោបាយមួយញុះញង់នេះយើងមិនចាប់បាច់បรรยายទៀតទេពីព្រោះតឡាកាកពូបាន កាត់ក្តីតាមឋានៈពីតលាការដំបងរហូតដល់ដំណាលការតលរហូតដល់តលាការកាពូលបានបញ្ជាក់ថាអៃដនសមរនស៊ីមានកំហុសហើយយោងតាមច្បាប់កណែយើងមានកំហុសយើងត្រូវតែមានទោសអញ្ចឹងករណីពិសេសរបស់បុគ្គលអៃដនសមរនស៊ីទៀតគឺគាត់ជាតំណាងរាជអញ្ចឹងយើងនឹងទាំងអស់គ្នាហើយនៅពេលដល់តលាការអាច ទិវាការចាត់ការវិនិច្ឆ័យក្តីគឺគាត់ត្រូវបានរដ្ឋសភាដកអភ័យឯកសិទ្ធដូច្នេះឬក៏ព្យួរអភ័យឯកសិទ្ធប៉ុន្តែនៅពេលដែលសាលក្រមតឡាការស្ថាពរពីតឡាការកំពូលបានចាត់ទុគតាគាត់មានកំហុសនិងមានទោសដូច្នេះវាជួបបញ្ហាមួយថ្មីទៀតដែលលទ្ធផលចុងក្រោយគេហៅថាបញ្ចប់សុពលភាពជាអ្នកនាងរាជហើយនឹងអាចទៅដល់ឆ្នាំ2013គាត់បាត់បង់នៅសិទ្ធឈរឈ្មោះរបស់ឆ្នោតតា វិជ្រើសនយោបាយឬកាជាងច្បាប់ទាំងអស់គ្នាតែពិចារណាយើងកំអាទៅចែកវារឿងនយោបាយវានាំតែធ្វើឲ្យវល់ករណីអៃដាមសុងស៊ីទេយើងមើលទៅលើទស្សនវិជ្ជាច្បាប់ដើម្បីពិនិត្យលើទស្សនវិជ្ជាច្បាប់យើងត្រូវមើលរដ្ឋធម្មនុញ្ញជាដើមបតាតំណាងរាសអាចคลายខ្លួនជាអ្នកតំណាងរាសពឹងផ្អែកលើមេត្រានៃច្បាប់រដ្ឋធម្មនុញ្ញយ៉ាងណាឲ្យនៅពេលដែលคลายជាតំណាងរាស តើតំណែងរាជអាចនឹងបាត់បង់សមាជិកភាពឬក៏សពលភាពជាសមាជិកសភាដោយវិធីណាឥឡូវសម្រាប់បៃដងសុនស៊ីគឺសពលភាពរបស់គាត់ជាប់ជាតំណែងរាជមានហើយដោយសារគាត់ឈរនៅក្នុងបញ្ជីបេក្ខជនគណៈបកសុនស៊ីនៅឯមណ្ឌលខេត្តកំពង់ចាមហើយនៅក្នុងលំដាប់លេខ1ហើយគាត់បានជាប់ហើយ vnday jeung pinit te meur tiet taemien metra na nei khong rathakdamnuon nigei ampi ka bat bang samachikap che samachik saphi dai ot keumien hai rathakdamnuon metra dai chai nang keu aidom sonsi krun ai ko ban leuk dai anumat dai rathakdamnuon ឆ្នាំ1993 hai mien men tae aidom sonsi leuk dai anumat rathakdamnuon te aidom sonsi ko che samachik nei kanakammatika achantray nong ka tak taeng រដ្ឋធម្មនុញ្ញនោះមានឈ្មោះទៀតដូច្នេះគាត់ជាអ្នកតំណាងផងហើយជាអ្នកលើកដៃអនុម័តផងចំពោះមេត្រា1ខ្ញុំមិនបញ្ជាក់មេត្រាទុកឲ្យនរគ្នាប្រើជីវខ្លួនឯងមេត្រា1ចាយយ៉ាង២ការបាត់បង់សមាជិកភាពឯកលឺកតាយខ្លះស្លាប់ហ្នឹងមនភាពនឹងយើងទៅសកលមួយមិនពាក់ព័ន្ធករណីឪដំសំស៊ីទេមួយទៀតគឺការលីលេងហ្នឹងក៏អត់ ពាក់ព័ន្ធនឹងរឿងរបស់ឯកឧត្តមសង្ស៊ីដែរតែមួយទៀតគឺពាក្យរឺការប្រះចាកពីសមាជិករដ្ឋសភាហើយលក្ខខណ្ឌទាំងអស់នេះបាននរុញទៅឲ្យចែកនៅក្នុងច្បាប់របស់ឆ្នោតហើយនឹងប័ណ្ណបញ្ជាផ្ទៃក្នុងរដ្ឋសភានេះរដ្ឋធម្មនុញ្ញបានចង្អុលឲ្យទៅលំអិតនៅក្នុងជ័ពរបស់ឆ្នោតនិងប័ណ្ណបញ្ជាផ្ទៃក្នុងរដ្ឋសភាឥឡូវយើងមើលករណីប្រះចាកសមាជិក យើងដើម្បីឲ្យដឹងថាតើប្រជាសមាជិកសភាស្ថិតនៅក្នុងគូការអីខ្លះយើងត្រូវពិនិត្យនៅក្នុងច្បាប់បោះឆ្នោតច្បាប់បោះឆ្នោតនឹងគឺគណៈបកសំរងស៊ីរួមទាំងឯកឧត្តមសំរងស៊ីក៏អនុវត្តមកដល់ឥឡូវហ្នឹងគឺគាត់រួមអនុវត្តទទួលយកអនុវត្តទៅឲ្យគឺនៅពេលដែលយើងឈរឈ្មោះបោះឆ្នោតនៅក្នុងមេត្រាមួយនៃច្បាប់បោះឆ្នោតគឺបានសិទ្ធិច្បាស់ណាស់มันអាចមានសិទ្ធិឈរឈ្មោះបោះឆ្នោតចំពោះបុគ្គលណា ក៏ខកខងអូមើលតើគេរៀបរាប់នៅក្នុងនោះមានចំណុចមួយពាក់ព័ន្ធនឹងរឿងអៃដនសំស៊ីជាតុនដិតដែលត្រូវតលាការបានកាត់ទោសចំពោះបတ်មើលឯណាមួយហ្នឹងអញ្ចឹងករណីហ្នឹងมันអាចឈរឈ្មោះជាអ្នកํานាងរៀះអញ្ចឹងបានឯថាគ្រាន់តែឈរឈ្មោះជាអ្នកํานាងរៀះมันអាចឈរទេចំពោះតុនដិតឬអ្នកដែលមានទោសទៅតលាការកាត់ទោសនៅក្នុងបတ်អក្រិតណាមួយឬក្បတ် ព្រំតនាមួយយើងកំថាប័ត្រអក្រិតណាប័ត្រព្រំតនាមួយចោះតងងមជាអ្នកតំណាងរាសសួរថាតំណាងរាសដែលពាក់ព័ន្ធទៅនឹងជាប់ទូដោយប័ត្រព្រំតនតើអាចធ្វើតំណាងរាសបានអត់គ្រាន់តែចូលឈ្មោះជាបេតិកជនគឺត្រូវប័ត្របងសពលភាបហើយនៅក្នុងហ្នឹងនៅមានប័ត្រចិត្ត័យក្នុងទៀតបានចែកនៅពេលបោះឆ្នោតឲ្យគេត្រូវពិនិត្យសពលភាបរបស់អ្នកជាប់ឆ្នោតបាទ អ៊ីចឹងសពលភាពរបស់អ្នកជាប់ឆ្នោតគឺមានពីថ្ងៃទី1រហូតដល់ថ្ងៃចុងក្រោយបំផុតរយៈពេល15ឆ្នាំឬរយៈពេល5ឆ្នាំអ៊ីចឹងសពលភាពនេះនឹងបັດនៅពេលណាវាបាត់លក្ខណៈសម្បត្តិដែលបំពេញលក្ខខណ្ឌនៅក្នុងច្បាប់របស់ឆ្នោតអ៊ីចឹងអៃដនសនស៊ីបានធ្វើកិច្ចការជាប់ឆ្នោតរហូតមកដល់ពេលនេះហើយមកដល់ពេលដែលតលាការថាគាត់មានទូសកាត់ក្តីឲគាត់មានទូសតាមប័ណ្ណលម្អរព្រមទាំងអ៊ីចឹងចាប់ពីសារក្រមតលាការ តឡាកពូលបានវិនិច្ឆ័យក្តីជាស្ថាបពរហើយហ្នឹងបានសេចក្តីថាចាប់ពីពេលហ្នឹងគាត់មានទូគឺគាត់បတ်បងសុពលភាពហើយដោយសារជាពេទ្យកិច្ចជនតំណាងរាជគាត់ដូចជាអ្នកដែលជាប់ឆ្នោតជាអ្នកតំណាងរាជមិនអាចជាជន់ដែលមានទូនៅក្នុងប័ណ្ណពុំទាន់បានទេចំណុចនេះគឺជាច្បាប់ហើយច្បាប់នេះយើងកុំអាននិយាយល្អអក្រក់យើងចង់និយាយថាតើអេដាមស៊ុនស៊ីមានបានចូលរួមអនុម័តច្បាប់បងអត់ ឬថាធម្មនឹងអេដមសាន់ស៊ីមិនត្រឹមតែចូលរួមអនុម័តទេចូលរួមតាក់តែងទៀតហើយនឹងអនុម័តទៀតចោះច្បាប់បោះឆ្នោតអេដមសាន់ស៊ីមានបានចូលរួមទេអេដមសាន់ស៊ីមិនត្រឹមតែមិនចូលរួមអនុវត្តច្បាប់បោះឆ្នោតទៀតហើយច្បាប់បោះឆ្នោតនឹងមានចែងទៀតនៅចែងច្បាស់ទៀតគុំនិយាយថាអឺប្រជាជាតិសូម្បីតែបាត់បង់សមាជិកភាពចំពោះពីគណៈបកនាមួយតំណាងរាសនោះក៏បាត់ អសនៈសភាដោយខ្លួនឯងដែរឲ្យតែមុន6ខែដូច្នោះไอដុនសំស៊ីគណៈប៉សំស៊ីក៏បានអនុវត្តគូការបោះច្បាប់បោះឆ្នោតទីណឲ្យមិនក៏ពេលដែលគាត់អនុវត្តច្បាប់បោះឆ្នោតទៅលើបុគ្គលតេយ៍ក៏ថាធ្វើត្រឹមៗតាមច្បាប់ចុះនៅពេលដែលច្បាប់អនុវត្តមកលើរូបគាត់ដែលយកច្បាប់នឹងអនុវត្តដែរណពាក់ព័ន្ធទៅនឹងបទល្មើសពុំតាន់ដែលត្រូវបញ្ចប់សុពលភាពមិនក៏ថា មន្តរន្តរចំណុចនឹងហ្នឹងគេហៅថាគាត់កំពុងដើតួជាម៉ែតវោះ2 3ប្រភេទតាមពិតម៉ែតវោះសម្រាប់អ្នកណាក៏ដោយគឺមានម៉ែតតែ1ទេហើយម៉ែតនឹងក៏ធ្លាប់យកទៅប្រើចំពោះសមាជិកគណៈប្រកគាត់ក៏មានហើយចំណុចនឹងយើងទៀងមកវិញប័ណ្ណជំនាបផ្ទៃក្នុងមួយទៀតអេដមសមស៊ីកាន់នៅនីតិការទី1ក៏បានចូលរួមលើកដៃអនុម័តប័ណ្ណជំនាបផ្ទៃក្នុងសភាដែរដែលមានចែងអំពីការបាត់បង់នៅសមាជិកភាពសភានោះ ចំណុចហ្នឹងគឺកណ្ណាច្បាប់វាមានធរមានល្អឬអាក្រក់ពេញចិត្តឬមិនពេញចិត្តនេះខ្ញុំមកចាំវិនិច្ឆ័យថាល្អអាក្រក់ទេគាត់ញាក់លើកដៃអនុម័តដូច្នេះគាត់ត្រូវបង្ហាញគ្រប់ក្នុងការគ្រប់អនុវត្តច្បាប់នឹងដែរគាត់អាចអាចតិចទៀនបတ်បញ្ញត្តិណាមួយដែលគាត់ញាក់លើកដៃអនុម័តទេអញ្ចឹងទាញមកវិញយោងតាមអ្វីដែលខ្ញុំរៀបរាប់គឺការប្រឆាសមាជិកគភិបដោយសារ កណៈអដន្តសីពពាន់ទៅនឹងការវិនិច្ឆ័យក្តីពីតឡាការកម្ពូលថាគាត់បានប្រព្រឹត្តខុសហើយនឹងមានទោសជាប់ពន្ធនាគារអញ្ចឹងតំណាងរាជมันអាចបំពេញការងារជាអ្នកតំណាងរាជឬក៏ជាសមាជិកសភាក្នុងរូបភាពខ្លួនជាតុនដិតបានទេហើយបើលំអិតទៅក្នុងប័ណ្ណចេញទៅក្នុងទៀតសូមប្តីទៅបាត់ បងមិនទៅធ្វើការងាររយៈពេល3ខែគឺមានបញ្ហាចំពោះការងារសុភីបាត់ទៅហើយចុះសម្រាប់គាត់ទូបីឥឡូវនៅសឹងជាង1ឆ្នាំតែគាត់ជាប់ទូសុភនងារច្រើនឆ្នាំអញ្ចឹងបានន័យថាក្នុងរយៈពេល2ឥឡូវរហូតដល់បញ្ចប់អណត្តិសុភីគឺគាត់មិនអាចមកធ្វើការនៅក្នុងរដ្ឋសុភីទេ នេះយើងមិននិយាយរឿងកាត់វិលមកស្រុកខ្មែរឬក៏នៅទីណាទេគឺគឺតੂបបីជាមកស្រុកខ្មែរក្តីនៅក្នុងពុនតនីកាក្តីឬក៏នៅក្រៅប្រទេសក្តីអៃដាំស៊ុនស៊ីអាចអាចមកបំពេញការងារជាសមាជិកសភាទេដូច្នោះការសម្្រាច់ជាផ្លូវការឬក៏ការប្រកាសជាផ្លូវការរបស់រដ្ឋសភាតាមរយៈសំដេចប្រធានរដ្ឋសភាមិនមែនជាការលម្អរច្បាប់ឬខុសច្បាប់ដោយការអះអាងរបស់អៃដាំស៊ុនស៊ីនិង អង្គការ NGO <Ngly> នឹងមេបច្ឆាំងផ្សេងផ្សេងទៀតដូចលកឹមសិក្ខាលក្ខណៈនោះគឺខុសហើយរដ្ឋសភាគេបានធ្វើអនុលោមទៅតាមសេចក្តីសម្រេចរបស់ទីឡាការកម្ពូលផ្អាយទៅលើរដ្ឋធម្មនុញ្ញបទចីវផ្ទៃក្នុងនឹងច្បាប់របស់ឆ្នោតដែលអេដមសានស៊ីត្រូវបញ្ចប់សុពលភាពជាអ្នកតំណាងរាស្បាបាទបាទបាទឥឡូវនេះក៏សូមពេលវេលាសម្រាប់បន្តិចសិន បាទបន្ទាប់ពីបានសម្រាប់អំបញ្ញមិននេះខ្ញុំបាទក៏សូមផ្ដាល់សំរੂជាបន្តជូនលោកបណ្ឌិតចំផលវរុនបាទអរគុណលោកបណ្ឌិតបាទនេះគឺជាទស្សនវិជ្ជាបែបក៏ដូចជាអវ័យដែលជាទង្វើរបស់លោកសមរង្ស៊ីតែម្ដងដែលគាត់ក compong តែប្រព្រឹត្តនៅកំហុសឆ្គងបាទរួមជាមួយនឹងទស្សនវិជ្ជាផ្សេងផ្សេងទៀតដែលជាការមួយដែលបង្ហាញឲ្យឃើញអំពីការរំលោភទៅលើច្បាប់របស់លោកសមរង្ស៊ី ពលតាលោកបណ្ឌិតនៅជុំវិញព្រឹត្តិការរបស់លោកសំរាំងស៊ីនេះបាទយើងឃើញថាសម្រាប់គណៈបពប្រឆាំងវិញគេយល់ខុសពីលោកបណ្ឌិតណាគេថានេះគឺជាទស្សនវិជ្ជាផ្លូវនយោបាយអីណាផ្នែកនយោបាយទៅវិញហើយឥឡូវនេះខ្ញុំមិនចង់មិនតន់សុំលោកបណ្ឌិតឲ្យធ្វើការបកស្រាយអំពីទស្សនៈរបស់បពប្រឆាំងឯងខ្ញុំចង់ឲ្យលោកបណ្ឌិតជួយបង្ហាញអំពីភាពខុសគ្នាបន្តិចមើល ប្លូវច្បាប់នឹងវាខុសពីផ្លូវនយោបាយយ៉ាងម៉េចដែលពួកប្រជាឆັງគាត់តែងតែនិយាយថារឿងរ៉ាវរបស់លោកសំរាំងស៊ីនេះគឺតកតងទៅនឹងផ្នែកនយោបាយអីណាមិនមែនតកតងទៅនឹងផ្នែកច្បាប់អញ្ចឹងច្បាប់ឯនឹងនយោបាយនឹងវាខុសគ្នាយ៉ាងម៉េចដើម្បីជួនទៅដល់ពលរដ្ឋបាទអរគុណណាលោកសាស្ត្រារិយនេះជាចំណុចសំខាន់ទី1 សុំចង់ឲ្យបងប្អូនជារដ្ឋចាប់អារម្មណ៍តិចទៅលើពាកសម្ដីរបស់គណៈបច្ឆាំងរយអង្ការ NGO ផ្សេងអង្ការសិទ្ធិមនុស្សនៅក្នុងការបច្ឆាំងមាត់ខាងក្រៅគេទីមទាឲ្យមានការអនុវត្តច្បាប់ឲ្យរឹងមាំបាទមួយទៀតគេទីមទាមានបជាទបតៃមួយទៀតគេទីមទាឲ្យមានចេះមានចោះឡាក់ឡាក់អញ្ចឹងយើងសួរមកវិញសួរមកវិញថាចង់ឲ្យអនុវត្តច្បាប់ចុះឥឡូវ ការអនុវត្តគណៈឥត្តមសង្ស៊ីនឹងខុសច្បាប់ទៅណាកុំអាចនិយាយពីយោបាយខុសច្បាប់ត្រង់ណាបាទហើយនេះអត់តននិយាយថារដ្ឋធម្មនុញ្ញនឹងចែងតម្រូវយ៉ាងម៉េចលក្ខខណ្ឌយ៉ាងម៉េចច្បាប់បោះឆ្នោតតម្រូវយ៉ាងម៉េចហើយលក្ខណ្ឌិកៈឬប័ណ្ណជីវិតក្នុងរដ្ឋសភានិយាយយ៉ាងម៉េចផងរឿងអីយើងយកបញ្ហាមកចបុកច្បន់នឹងយោបាយគឺគណៈបព្វឆាំងទេអ្នកយកមកចបុកច្បន់យោបាយខ្ញុំលើកផ្ដើមតាំងពីចំណុចនៃការដកប្រគល់ ការដកបង្គូលគឺជាតង្វើមិនមែនជានយោបាយទេហើយគណៈប្រជាជនក៏ដោយអង្គការសិទ្ធិមនុស្សនៅក្នុងការប្រជាជនពិចារណាឡើងវិញម្ដង។បើមិនចឹងទេយើងអាចមើលនៅបណ្ដាប្រទេសនានាដែលអ្នកនយោបាយជ្រុលនិយមនយោបាយជាតិនិយមហួសហេតុកំពុងតែធ្វើនយោបាយជ្រុលនិយមតែគេតុបស្កាត់ក៏អោយរំលោភច្បាប់ទៅហ៊ានទ្រលោច្បាប់អ្នកឯងទោះមិនជាអ្នកនយោបាយបែបមុខណាស់ត្រូវតែទោះទៅមុខច្បាប់ហើយ។ កណីអៃដុំសំស៊ីនឹងក្រុមហាយហោមរបស់គាត់ដែលទៅដកបង្គូលនេះគេមិនមែនហៅថានយោបាយទេក្រុមខូចពេកក្រុមតទៀញរឿងទង្វើថាជានយោបាយបើសិនជាគាត់សារភាពអញ្ចេះខ្ញុំមិនសារលឿនច្រើនហ្នឹងនៅពេលដែលគាត់នឹងលឺសូប្រជាពលរដ្ឋស្រែកថាបាត់ដីរបស់បង្គូលញ៉ៃអស់ទៅបោះបង្គូលចូល1គីឡូម៉ែត្រឬ10គីឡូម៉ែត្រលឺថាអញ្ចឹងຖືឲ្យគាត់នឹងមានអារម្មណ៍គ្រប់គ្រង រុញដៃគាត់ទៅដកបគោលអាហ្នឹងសមរម្យជាងតែបើទៅជានិយាយថាជារឿងនយោបាយខុសហើយគឺរឿងពុះគ្រប់គ្រងចំពោះចំហជាតិនិយមនៅពេលដែលឮគេស្រែកអាហ្នឹងសមរម្យជាងអាហ្នឹងចាត់ទុកថាជាមនុស្សចេះសារភាពអញ្ចឹងការដកមង្គលរបស់គាត់បើសិនជាគាត់ថាជាទង្វើដែលពាក់ព័ន្ធនឹងការពុះគ្រប់គ្រងចំពោះអារម្មណ៍អឺខ្លាចបាត់បង់ទឹកដីអាហ្នឹងត្រឹមត្រូវជាងប៉ុន្តែសម្រាប់នយោបាយ មិនមែនទេគេអត់ធ្វើអញ្ចឹងទេគេអត់ទៅដកប្រគុលទេអញ្ចឹងញែកគ្នាដាក់នយោបាយអត់ទៅដកប្រគុលបានយាយដាច់ខាតត្រូវគោរពច្បាប់ប៉ុន្តែធាតជាមនុស្សនៅពេលមានអារម្មណ៍ពុះគ្រប់ជ្រូលចំពោះទស្សនៈជាតិនិយមវាអាចរុញតង្វើនឹងឲ្យកើតមានអាហ្នឹងយាយញែកនេះដូច្នេះវាមិនមែនជារឿងនយោបាយទេមួយទៀតបើតង្វើនឹងជាតង្វើពុះគ្រប់ជ្រូលវាជា ក <S preach miracle> <tiếng> ារទទួលកន្ត្រៃចំពោះមុខច្បាប់មិនមែនជាការទទួលកន្ត្រៃចំពោះនយោបាយអញ្ចឹងគេដាក់ដកបង្គោលគ្រប់គ្នាហើយឥឡូវខ្ញុំលើកឧទាហរណ៍ថាឥឡូវចូលដំក িলো តិចទេតចុះហើយទៅធ្វើអីមិនឥឡូវនឹងទៅដាក់បង្គោលទៅដាក់បង្គោលមិនមែនអ្នកនយោបាយគេធ្វើអញ្ចឹងទេបើមិនជិះចូលដល់ឋានៈហ្នឹងគេត្រូវទៅចែកគ្នានៅក្នុងក្របខ័ណ្ឌរដ្ឋដើម្បីដោះស្រាយដោយយើងជាមួយថៃនេះបាទបាទរហូតដល់ផ្ទុះរវត់ផងគឺគឺអន្តរជាតិក្តីឋានតំបន់ក្តីគេត្រូវការឲ្យមានការចរចាគ្នាហើយរឿងអីអ្នក ដោយអេដាំសំស៊ីនឹងទាំងលោកកំសុខានឹងប្រើវិធីញុះញង់ឲ្យចូលមិនមើអន្តរជាតិផងនេះថៃឆ្លៀនពី ên ទាំងភ្នែកទៅផ្ដុះអាវុធទាំងភ្នែកកំតិចរហូតដល់ប្រាសាទវត្តពធយឹងទៀតគេនៅតែឲ្យរើវិធីដោះស្រាយដោយសន្តិវិធីមិនមែនដោយហឹង្សាទេអញ្ចឹងតុងវើហឹង្សានេះវាត្រូវទៅទៅមកច្បាប់ហៃមិនមែន មិនមែនជារឿងលេងធេងទេព្រោះគាត់ជាអ្នកំណឹងរៀបផងជាមេដឹកនាំគណៈប្រឆាំងមួយផងហើយគាត់ទៅធ្វើបែបហ្នឹងគឺមិនមែនអាចរួចខ្លួនបានទេនេះយើងញែកគ្នាដាច់អំពីទង្វើនយោបាយនិងទង្វើរំលោភច្បាប់បាទអរគុណលោកបណ្ឌិតបាទខ្ញុំជឿជាក់ថាលោកលោកស្រីដែលកំពុងតែតាមដាននៅក្រុមគណៈនេះប្រកបជានឹងបានជ្រាបអំពីភាពខុសគ្នាអ្វីទៅដែលគេហៅថាទង្វើបែបនយោបាយ ហ <test Springs th·> <t> ើយអអ្វីទៅទ <t> ៅធ្វ <t> ើប <introductions> ែប <t> ផ្លូវច្បាប់ទាំងប៉ុន្តែទោះចយ៉ាងណាក៏ដោយតាមប្រសាសន៍របស់លោកបណ្ឌិតទោះបីជាផ្លូវណាក៏ដោយនយោបាយក្ដីស្អីក្ដីក៏ត្រូវតែមិនអាចរំលងច្បាប់បានដែរនេះគឺជាការពុតមួយដែលប្រជាពរដ្ឋទាំងអស់សុំកុំអោយទៅដល់រួយជាមួយនឹងអ្នកនយោបាយណាដែលមានចេតនានៅក្នុងការបំផ្លិចបំផ្លាញទៅដល់ប្រជាជាតិឥឡូវនេះខ្ញុំសុំងាក ទឹកផ្ដាល់សំរੂជូនលោកបណ្ឌិតមួយទៀតដែលតកតោងទៅនឹងព្រឹត្តិការលោកសំរែងស៊ីនេះផងដែរបាទគឺគណៈបច្ឆាំងរួមជាមួយនឹងបននយោបាយប្រឆាំងមួយចំនួនហើយជាពិសេសគឺក្រុមអង្ការសង្គមស៊ីវិលតែម្ដងគឺគេហាក់បីដូចជាឃើញហាក់បីដូចជាយល់ឃើញថាលោកសំរែងស៊ីគឺជាមនុស្សសំខាន់បំផុត នៅក្នុងការពង្រឹងនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអញ្ចឹងត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកបណ្ឌិតជួយធ្វើការបំភ្លឺជួនទៅដល់ជនរួមជាតិមើលថាតើលោកសំរងស៊ីនេះជាតួឯកប្រជាធិបតេយ្យនៅកម្ពុជាមែនដែរទេលោកបណ្ឌិតបាទល្អណាស់ចំណុចនេះឥឡូវយើងមិនបាច់ប្រៀបធៀបតួអង្គលោកសំរងស៊ីទៅនឹង គណៈដឹកនាំរដ្ឋាភិបាលរបស់កម្ពុជាយើងទេយើងប្រៀបធៀបតើទូអង្គលោកសំសីនិងទូអង្គលោកកមសខាលោកកមសខាគាត់អួតថាគាត់អ្នកជាសវតៃពិតគាត់ចោតប្រកាន់លោកសំសីហ្នឹងក៏អត់ប្រជាសវតៃទៅតែឲ្យហ្នឹងគិតអាហ្នឹងប្រឆាំងដូចគ្នាផងគេចោតធៀបគេដណ្ដើមគ្នាថាជាប្រជាសវតៃពិតឥឡូវម៉េចថាម៉េចថារដ្ឋាភិបាលឬកណបប្រជាជនថាទេកុំឲ្យថាកណបគុកកងរដ្ឋាភិបាល អង្គមានអំណាចជិតស្កុតសកិនឥឡូវនេះគណៈប្បីអាសនៈនេះមានអំណាចស្អីមានវហាស័ព្ទហ្នឹងចោតប្រកាន់លោកសំស៊ីគ្រាន់តែអត់ចូលសម្ព័ន្ធវិភេតតបតៃស្អីគេនោះទៅចោតប្រកាន់លោកសំស៊ីអត់ជាតបតៃគេហ្នឹងជាតបតៃពិតនេះអា3ជាតបតៃបិទ្ធ26អត់ទេណាមិនអាចទៅធៀបដល់ចូលដល់90ទេគិតតែ3និង26គេចោតប្រកាន់គ្នាបាត់ហើយហ្នឹងហើយឥឡូវស្អីគេទៅអ្នកវិជាតបតៃស្អីគេទៅវិជាតបតៃជាតបតៃមិនលើមាត់ថា ជាតិតុបតៃបានច្រើនជាងគេណែឯជាតិតុបតៃឬក៏ស្រ័យទៅលោកកឹមសខានថាវិជាតិតុបតៃពុតហ្នឹងវិជាតិតុបតៃមែនទេដូច្នេះប្រជាតុបតៃគឺជាតម្រុងនៃការគ្រប់គ្រងរដ្ឋក្នុងនៃគ្រប់គ្រងប្រទេសមួយទៀតនៅក្នុងនៃនៃរបបនយោបាយប្រជាតុបតៃគឺជាលទ្ធភាពតម្រុងទលំទលៀងមួយសម្រាប់ប្រជាពលរដ្ឋក្នុងការ បញ <Zanpi> ្ញាញទស្សនៈខុសគ្នាប៉ុន្តែរួមរស់ជាមួយគ្នាបានគេហៅថាពហុបៈនិងភុគកំណត់ហើយនៅក្នុងសង្គមក៏ចឹងដែរគឺមានអត្តន័យតលីយណាស់មិនមែនដោយសារទួអង្គមនុស្សម្នាក់ឲ្យតែមានមនុស្សម្នាក់ហ្នឹងគឺវិជាតៃចោះការដែលលោកសាំនស៊ីក៏នៅបំពេញឲ្យមិនថាអត់មានវិជាតៃឥឡូវយើងយើងនិយាយដល់លោកសាំនស៊ីអត់នៅណែអត់នៅសុខមែនថាវិជាតៃចោះខ្សោយឬក៏បះពាល់វិជាតៃ ឥឡូវលោកសំស៊ីបាត់បងសុពលភាពជាអ្នកម្នងរះថាប៉ះពាល់ទៅពាជារដ្ឋតៃទៅហើយអញ្ចឹងនៅតាណាទៅជារដ្ឋតៃឲ្យស្រីលោកសំស៊ីអញ្ចឹងដាក់ក្រែមួយឲ្យលោកសំស៊ីគាត់គង់ឬក្រែហ្នឹងទៅបានពាជារដ្ឋតៃអញ្ចឹងមែនមែនទេឬក៏តាមបែបលោកកឹមសុខាឲ្យតែលោកកឹមសុខានិយាយជារដ្ឋតៃពិតបတ်ផ្លាកបတ်អីជារដ្ឋតៃពិតអាហ្នឹងជារដ្ឋតៃមែនទេបើអញ្ចឹងជារដ្ឋតៃស្រួលអញ្ចឹងគេនាំគ្នាធ្វើមួយផ្លែតបានអស់ហើយ សុំបីនៅអាមេរិកຖືរាប់10ឆ្នាំក៏មិនអាចបានបុរាជរដ្ឋតៃចុងក្រៅទេគ្មានទេបុរាជរដ្ឋតៃចុងក្រៅបុរាជរដ្ឋតៃគឺមានការចាប់ដាវប៉ុន្តែគ្មានទីម្ចាស់ពីពួរដរាមណាជីវិតមនុស្សនៅក្នុងបុរាជរដ្ឋតៃនៅតែទៅមុខអញ្ចឹងគ្មានទេបុរាជរដ្ឋតៃចុងក្រៅហើយបុរាជរដ្ឋតៃពិតនេះគ្មានទេអញ្ចឹងយើងទាញមកវិញទាំងអង្ការសិទ្ធិនោះនៅនីការប្រឆាំងហើយធ្វើការបោះឆ្នោតធ្វើការបុរាជរដ្ឋតៃអីហ្នឹងគឺ គាត់៣តម្លៃទៅលើការឆ្លាញ់នឹងស្អប់ខ្ញុំគោរពចំពោះអ្នកដែលមានភកិច្ចភាពជាមួយនឹងអាយដមសំស៊ីធម្មតារេកាណាមេដឹកនាំរបស់ខ្លួនត្រូវបានបាត់បង់សុពលភាពជាអ្នកនំងរះហើយគ្មានឱកាសវិលមករួមរស់ជីវភាពនយោបាយជាមួយគ្នាអានឹងគឺប្រកាសជាមានចំណុចអារម្មណ៍មួយមិនល្អក្នុងឯកភាព ពីណាក៏ពីណាដែរគណៈបាត់បងមេរបស់ខ្លួនដែលខ្លួនមានភក្តីភាពប៉ុន្តែដើម្បីចង់ឲ្យមេរបស់ខ្លួនមានដំណើរទៅល្អក្នុងការដឹកនាំក្រុមឬដឹកនាំបកឬក៏ដើម្បីឲ្យក្រុមរបស់ខ្លួនអនុវត្តនៅរួមចំណៃអភិវឌ្ឍប្រទេសនិងវិស័យប្រតាយវាទាល់តែសមាជិកគណៈបកសំស៊ីត្រូវចូលរួមមិនមែនពឹងផ្អែកតែមេបកទេនេះខ្ញុំនិយាយដោយសុខ ហើយវានឹងប្រើគោលជំពោះសິດសេរីភាពបកប្រល់ម្នាក់ក្នុងកិច្ចការនយោបាយតែបើគណៈបកសំនងស៊ីមានគណីកគោកដែរហើយអាស្រ័យទៅនឹងវត្តមានឬក៏តួអង្គរបស់លោកសំនងស៊ីអានឹងបានហៅថាមិនមែនគណៈបកហើយគឺជាអវយវ័យគឺអាស្រ័យនឹងលោកសំនងស៊ីហើយចំណុចនេះត្រូវពិចារណាឡើងវិញពជាតបតៃការធ្វើនយោបាយមិនមែនអាស្រ័យបកប្រល់ម្នាក់នេះសំបីតឯដនសំនងស៊ីគាត់និយាយដែរ គាត់ថាទោះបីគាត់មានទូមិនបានត្រឡប់មកស្រុកខ្មែរគាត់នៅធ្វើការតែពីក្រៅអញ្ចឹងកូនចៅទាំងអស់ត្រូវទៅកូនចៅរបស់គាត់នឹងត្រូវទទួលស្គាល់ចំណុចហ្នឹងអញ្ចឹងអង្គការ NGO មេដឹកនាំ NGO នៅក្នុងការប្រឆាំងកុំវាយតម្លៃហ៊ូសពីអាយដមស៊ុនស៊ីកំពុងនិយាយអញ្ចឹងមានតែខ្លួនឯងហ្នឹងក៏នៅក្នុងសមាជិកគណៈបកប្រឆាំងដែរបានតែជាខំប្រៅអន្តាតកលាស់ជំនួសអាយដមស៊ុនស៊ីបើសិនជាសមាជិកគណៈបកស៊ុនស៊ីប្រតិកម្ម យើងគោរពគាត់វិញមិនអាចទទួលយកទេព្រោះជាការមនុស្សច្បាស់ប៉ុន្តែយើងគោរពធម្មតាវាត្រូវមានការប្រតិកម្មទស្សនៈនៃការមិនពេញចិត្តអាហ្នឹងអូខេប៉ុន្តែអង្គការ NGO mention ដល់អង្គការ NGO ទៅវាតម្លៃថាពជាទៅបតីនឹងប៉ះពាល់គាត់អត់វត្តមានឯកឧត្តមសងសីដូច្នេះហ្នឹងចំណុចហ្នឹងបានន័យថាអញ្ចឹងពជាទៅបតីពួកអស់លោកអ្នក NGO ធ្វើការសិទ្ធិមនុស្សការបោះឆ្នោតអីហ្នឹងគឺផ្អែកទៅលើបុគ្គលទេអញ្ចឹងបាទអញ្ចឹងចំណុចហ្នឹងបើទៅលើបុគ្គលក៏ដែរទៅ មិនវៃប្រហាលោកកឹមសខាលោកកឹមសខាគាត់ថាគាត់អ្នកវិជេរទេវតៃពុតអញ្ចឹងអ្នកវិជេរទេវតៃពុតនៅវត្តមាននៅស្រុកខ្មែរអញ្ចឹងអត់វិជេរទេវតៃដែរអញ្ចឹងអញ្ចឹងមានលោកកឹមសខាហ្នឹង phoot គេដែរអញ្ចឹងទាញមកវិញបជាទេវតៃមិនមែនអាស្រ័យបុគ្គលទេបជាទេវតៃនៅក្នុងនៃការបោះឆ្នោតបានសេចក្តីថាគណៈបដែលចូលរួមចំណាយប្រកបដោយសមត្ថភាពក្នុងការប្រគួតប្រជែងនៅលើទីលានបជាទេវតៃសរិភពៈ គឺកណបៈនោះត្រូវមានកម្មវិធីនយោបាយច្បាស់លាស់ត្រូវមានគោលនយោបាយច្បាស់លាស់មិនមែនអាស្រ័យទៅនឹងទងវើនៃការដកបកូលឬក៏ទងវើនៃការស្រ័យជេរគេឯងកាន់មីក្រូហ្វូនឆ្លៃជេរដោយលោកមេបៈសិទ្ធិនោះដែលអះអាងថាជាព្យាធបតាយពិតគេអត់ធ្វើចឹងទេអានឹងគឺសត្តភូថាឲ្យឲ្យអស់លោកទាំងអស់នឹងជោគវាសនារបស់គាត់នឹងនឹងជួបប្រទេសនៅពេលបោះឆ្នោតខាងមុខ តែគុំនិយាយថាជុះវាសនាអាក្រក់របស់ពួកគាត់ដោយសារតែអដមសងស៊ីគឺដោយសារនយោបាយរកកំផែរបស់ពួកគាត់នឹងឯងដែលគាត់អត់ចេះធ្វើនយោបាយនិយាយយ៉ាងនេះឲ្យតែខ្ញុំចង់បញ្ជាក់ថាបើយើងចង់និយាយនយោបាយយើងត្រូវនិយាយអំពីសមត្ថភាពធ្វើនយោបាយរបស់គណៈបកនួយនួយតែបើយើងនិយាយអំពីច្បាប់យើងត្រូវពិចារណាតាតាអដមសងស៊ីគាត់ធ្វើខុសច្បាប់ទេបាទឬក៏គេរំលោភគាត់ទៅវិញ បាននេះថាអយុធធរអយុធធរឯណាដូចខ្ញុំនិយាយហើយនិយាយទៀតបើមេត្រានៅក្នុងរដ្ឋជំនឿគាត់ជិះអ្នកតែកតែងហើយគាត់ជិះអ្នកលើកដៃបាទហើយមេត្រានៅក្នុងបទអជាតទេក្នុងសភាកាណាត់ទី1គាត់អ្នកលើកដៃដែរហេតុស្អើគាត់ចូលរួមតែកតែងតែខ្ញុំពីនិតមើលមួយទៀតដូចច្បាប់របស់ឆ្នោតគាត់ធ្លាប់អនុវត្តនៅក្នុងប្រទេសក្នុងបករបស់គាត់ទេនោះរឿងបោះឆ្នោតនោះបាទគឺគាត់ ឯតងဆောင် سي គមត្រើរឿងប័ណ្ណសមាជិកភាពគណៈបកគឺប័ណ្ណសមាជិកសភាហើយគាត់បានអះអាងថាអ្នឹងគឺជាការបោះឆ្នោតសាមាមាត្រគាត់បានអះអាងទៀតបោះឆ្នោតសាមាមាត្រគឺគេបោះឆ្នោតគណៈបកអញ្ចឹងបុគ្គលណាដែលបັດបងសមាជិកពីគណៈបកអញ្ចឹងបុគ្គលនោះគាត់បັດបងសមាជិកសភាអញ្ចឹង សមិះអៃដមសំរងស៊ីតែគាត់ទាញថាបោះឆ្នោតសមាមាត្រអញ្ចឹងប្រជាពលរដ្ឋមិនមែនបោះឆ្នោតឲ្យអៃដមសំរងស៊ីទេបោះឆ្នោតឲ្យគណៈបកដែលមានឈ្មោះថាគណៈសំរងស៊ីដែលមានអៃដមសំរងស៊ីជាប្រធានជាមនុស្សសំខាន់ជាងអ្នកតន្ត្រីយើងឯកភាពហើយប៉ុន្តែសមាមាត្រគេអត់បោះឲ្យបុគ្គលទេអញ្ចឹងបើគាត់ចង់ធ្វើគាត់នៅប្រធានបកគឺគាត់នៅនៅដដែលរដ្ឋសភាអត់មានលោកលន់ទេប៉ុន្តែសម្រាប់ពាក់ព័ន្ធទៅនឹងភារកិច្ចតំណែង គឺយើងអនុវត្តតាមច្បាប់ដែលឯកឧត្តមសោមស៊ីមិនអាចរំលោភច្បាប់ជាមនុស្សអោះចាងជាងគេរំលោភច្បាប់ឲ្យរួចតោះបានទេចុះសមាជិកសភាដីទៀតបើធ្វើតាមគាត់អញ្ចឹងមិន123អ្នកនឹងចលាចលតាមឯកឧត្តមសោមស៊ីទាំងអស់គ្នាមិនកើតអត់កើតទេសម្រាប់តែលោកមេបក្សសិទ្ធិមនុស្សកំពុងតែដាវបខូចគេអារឿងប័ណ្ណអជីវតីក្នុងដែលមិនអោយគាត់និយាយតាមពិតគេមិនមែនមិនអោយគាត់និយាយឯណាឥឡូវគាត់ថាប័ណ្ណអជីវតីក្នុងនោះអាក្រកចោះសម្រាប់ពួកគាត់ បន្តែគាត់ប្រឆាំងអីឲលឺច្បាប់មួយដែលដែលយើងអត់ពេញចិត្តយើងប្រឆាំងអ្ហមេប្រឆាំងមានមានទោះហើយគាត់ដើរបំផ្លៃបទបញ្ជាប្រទេសក្នុងបើគាត់មិនពេញចិត្តនិយាយបានប៉ុន្តែមិនអាចប្រឆាំងនៅបទបញ្ញត្តិបានទេអ្នកដែលប្រឆាំងបទបញ្ញត្តិគឺជាអ្នកកម្ពុងតែបំផ្លាញនៅគោលការណ៍នីតិរដ្ឋតែបើអ្នកចង់កែបទបញ្ញត្តិអ្នកមានសិទ្ធអ្នកណាក៏មានសិទ្ធដែរមានសិទ្ធស្រោបច្បាប់មានសិទ្ធ ក្រៅផ្លូវការនិងផ្លូវការអញ្ចឹងបើយើងមិនពេញចិត្តបົດបញ្ញត្តិណាមួយយើងអាចស្នើធ្វើវិសាស្តនកម្មប៉ុន្តែដើម្បីវិសាស្តនកម្មនៅបົດបញ្ញត្តិណាមួយដែលយើងអត់ពេញចិត្តមិនមែនចេះតែសុំទៅគេធ្វើតាមទេវាផ្អែកទៅនឹងគោលការណ៍ប្រជាធិបតេយ្យដែលមានសំឡេងពិចារណាតរាបណាអ្នកឯងជាសំឡេងពិចារតិចអ្នកឯងឲ្យសំឡេងពិចារណាតាមអ្នកឯងមិនលើកថាអ្នកឯងកំពុងប្រឆាំងប្រជាធិបតេយ្យបាត់ហើយនោះប្រជាធិបតេយ្យគោលការណ៍ប្រជាធិបតេយ្យគោលការណ៍ទី1គឺផ្អែកលើមតិពិចារណា ភៀតតិចមិនមែនជាអ្នកគ្រប់គ្រងទេភៀតច្រើនជាអ្នកគ្រប់គ្រងការអនុម័តច្បាប់យ៉ាងណាយគឺច្បាប់គ្រប់គ្រងតាមរយៈការអនុម័តដោយមតិភៀតច្រើនបាទមួយទៀតពជាតបតៃគេគាំពៀក្រុមភៀតតិចតែមិនមែនគេគ្រប់ភៀតតិចចេះចៃអ្នកដាច់ភៀតតិចត្រូវគ្រប់ភៀតច្រើនប៉ុន្តែភៀតច្រើនគាំពៀភៀតតិចពៀកថាគាំពៀមិនមែនគាំពៀខុសច្បាប់ទេគាំពៀឲ្យភៀតតិចមានយោបល់ផង ក៏អំពៀឲ្យភៀកតិច្កុំឲ្យត្រូវគេរំលោភបន្តែភៀកតិច្ក្ដីភៀកច្រើនក្ដីតែធ្វើខុសច្បាប់គឺតុលាការកាត់ទោសឲ្យបាទបាទឥឡូវនេះក៏សូមពេលវេលាសម្រាប់បន្តិចសិនបាទបន្ទាប់ពីបានសម្រាប់អំបញ្ញមិននេះខ្ញុំបាទក៏សូមផ្ដាល់សំរੂជាបន្តជូនលោកបណ្ឌិតចំផុលវរុនបាទ ឥឡូវនេះទលៈសកម្មភាពរបស់ក្រមអង្ការសង្គមស៊ីវិលប្រជាជននឹងបន្តទៀតផងដែរបើខ្ញុំមើលឃើញថាអង្ការសង្គមស៊ីវិលនៅកម្ពុជាកំពុងតែប្រះចាស់អំពីទួលនីតិនិងកតាបកិច្ចរបស់ខ្លួនຕົວយ៉ាងដូចលោកបណ្ឌិតបានធ្វើការពន្យល់ទៅដល់ប្រជាពលរដ្ឋអំបញ្ញនេះបើយើងឃើញថាគណៈ បបឆັງក្តីជាពិសេសគឺអង្គការសង្គមស៊ីវិលនេះតែម្ដងដែលខ្ញុំចង់បដិដអារម្មណ៍ហ្នឹងឃើញថាគំពងតែដើរទួលនេទីហបិដូចជាខ្លួននឹងជាសមាជិកសកម្មជាសកម្មជនដល់សកម្មរបស់គណៈបបឆັງណាមួយអ៊ីចឹងបាទទូយ៉ាងដូចជាករណីរបស់លោកសំរងស៊ីខ្ញុំឃើញថាអង្គការសង្គមស៊ីវិលហ្នឹងហបិដូចជាឈឺឆ្លាល់រហូតទៅដល់ផ្លិចទួលនេទីរបស់ខ្លួនណា ជាអវ័យដែលជាកតបកិច្ចដែលអង្គការរបស់ខ្លួនក comp ធ្វើនេះគឺបែរជាមិនធ្វើទេបែរជាខ្វល់ជ្រុលហួសហេតុជាមួយនឹងអវ័យដែលលោកសំរងស៊ីបានប្រព្រឹត្តក៏ដោយជាអវ័យដែលសភីបានសម្្រាច់ចំពោះករណីលោកសំរងស៊ីនឹងអ៊ីចឹងខ្ញុំចង់ឲ្យលោកបណ្ឌិតជួយរំលឹកឲ្យឃើញមើលថាតើការដែល អង្គការសង្គមស៊ីវិលប្រឆាំងនៅកម្ពុជាដែលខិតខំប្រឹងប្រែងខ្លះខ្លែងឈឺឆ្អាលខុសដំណងខុសតម្លាប់នេះតើតើវាបានផលចំណេញអីដល់បុគ្គលឬក៏មន្ត្រីនៃអង្គការសង្គមស៊ីវិលទាំងឡាយទាំងពួងហ្នឹងបាទបាទល្អបើយើងនិយាយអំពីជំហររបស់អង្គការសិទ្ធិមនុស្សក្នុងស្រុកមួយចំនួនมันទាំងអស់ទេគឺចំពោះ អង្គការសិទ្ធិមនុស្សដែលមាននៅនេការប្រឆាំងនឹងគឺពួកគាត់និយាយឲ្យត្រង់តែម្ដងពួកគាត់អត់សុបាយចិត្តទេគណៈបកប្រជាជនឆ្នះឆ្នោតនេះនិយាយឲ្យចំមកមិនបាច់ចាំលាក់លៀមទេហើយតារាមណាគណៈបកប្រជាជនឆ្នះឆ្នោតគឺគាត់នៅត្អះអាងថាកម្ពុជាអត់មានជាប្រជាត័យទេធ្លាក់ធ្លាក់ឲ្យជាប្រជាត័យធ្លាក់ចេញពីកឡងហើយបាទហើយតារាមណារដ្ឋាភិបាលគ្រប់គ្រងដោយ កណៈបកប្រជាជនកម្ពុជាទូបីឈ្នះដោយ90ឬដល់100ក៏ដោយអីក៏ដោយគាត់ថាកម្ពុជាលេងពហុបកហើយទៅឯកបកគាត់អត់ដឹងអីទេគាត់យកតែរឿងស្អប់នឹងស្រឡាញ់គាត់ស្អប់កណៈបកប្រជាជនកម្ពុជាខ្ញុំនិយាយត្រង់តែមកបើមិនជាកណៈបកប្រជាជនកម្ពុជាគ្រប់គ្រងរដ្ឋាភិបាលតឯងហើយនៅក្នុងសង្គមមានកណៈបកច្រើននៅក្នុងសភាក្តីនៅក្នុងសង្គមក្តីគាត់អត់មើល ពហុបកនៅក្នុងនៃរបបនយោបាយទេគាត់មើលពហុបកនៅក្នុងប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលនេះឲ្យតែជាគំនិតប្រឆាំងងប់ងល់មិនពេញចិត្តគណៈប្រជាជនកម្ពុជាពួកគាត់នេះគឺជាមនុស្សនៅក្នុងខាងតែមួយនៅក្នុងរងវងតែមួយជាមួយនឹងគណៈប្រឆាំងហើយ ខ្ញុំចង់បញ្ជាក់ជូនប្រជាពលរដ្ឋឲ្យច្បាស់គណៈបកប្រឆាំងនៅកម្ពុជាមិនមែនជាគណៈបកប្រឆាំងដូចនៅប្រទេសជាតៃទេគណៈបកជ្រុលនិយមហើយមិនដែរគ្រប់ច្បាប់ខ្លួនឯងទេគឺទៀមទាឲ្យអ្នកដតីគ្រប់ច្បាប់ហើយនយោបាយរបស់ពួកគាត់គឺធ្វើនយោបាយរងគ្រោះដើរទួចិញ្ចិនរងគ្រោះនយោបាយរបស់គណៈបកប្រឆាំងដូចជាអាយដាំសានស៊ីក្ដីលោកកឹមសកាក្ដីគាត់ដែរ មានបញ្ហាអីមួយគាត់ធ្វើនយោបាយតម្លាក់ខ្លួនថាគាត់នឹងជាជនរងគ្រោះរងគ្រោះដោយសាររដ្ឋាភិបាលជាសង្កត់រងគ្រោះដោយសារទីឡាការឬក៏រងគ្រោះដោយភ ieck ច្រើននៅក្នុងសាភៀគាត់ពុំដែរពិចារណាថាគាត់នឹងធ្វើល្មើសនឹងច្បាប់ដែរឬអត់អត់ទេហើយគាត់អត់ដែរគិតថាអូយើងជាក្រុមភ ieck តិចត្រូវតគ្រុបគេភ ieck ច្រើនហើយពួកហ្នឹងវាជាប្រជារដ្ឋតែគាត់អត់ដែរនិយាយគាត់ដើរតួជានយោបាយធ្វើជាអ្នករងគ្រោះបាទហើយ បើអង្គការ NGO សិទ្ធ <an> ិមនុស្សនៅក្នុងការប្រឆាំងគាត់ធ្វើមកបែបទៀតគាត់យកភាពរងគ្រោះរបស់ពលរដ្ឋទៅធ្វើជាតំណែងលក់ឲ្យទៅអ្នកផ្ដល់ចំណួយដើម្បីយកលុយមកប្រើប្រាស់ប៉ុន្តែក្នុងរូបភាពថាយកមកជួយបញ្ហាសង្គមដែលពលរដ្ឋជួបផ្ទះតែកាពិតគ្មានទេយកលុយទៅចាយចាយនេះទេពីព្រោះពលរដ្ឋត្រូវចាំតំនោះដីធ្លី ដែលឃើញអង្ការសិទ្ធិនោះនៅនឹងការប្រឆាំងគឺចាប់ពឹបគេឲ្យតម្លៃថាពាជាពរដ្ឋរងគ្រោះចូលបើពាជាពរដ្ឋរងគ្រោះមានតែវិភាពគីមខានហ្នឹងគឺអ្នកល្មើសអញ្ចឹងខ្លួនឯងហ្នឹងគឺកំពុងតែយកភាពរងគ្រោះរបស់ពាជាពរដ្ឋយកទៅកេងចំណេញនៅលើឆាកតម្ដាំលុយគ្នាខ្ញុំលើទីហោដំណោះដេកលីនៅបង្កក៏ដូចជាដំណោះអីលីផ្សេងៗទៀតបើពាជាពរដ្ឋយល់សូមគុំ បណ្ដោយខ្លួនឲ្យអង្គការសិទ្ធិមនុស្សនិងការប្រឆាំងនិងគណៈបកប្រឆាំងកេងចំណេញម្ដងទៀតបងប្អូនកំពុងទៅប្រជុំមុខក្នុងការដោះស្រាយបញ្ហាដីធ្លីជាមួយនឹងភាគីម្ខាងទៀតនិងជាមួយអាញាធរអញ្ចឹងត្រូវខំឲ្យអសម្មតភាពដោយខ្លួនឯងជាមួយនឹងអាញាធរជាមួយភាគីម្ខាងទៀតហើយនឹង ស anyway, ្នើសំណូមពរទៅរដ្ឋាភិបាលដើម្បីជួយដោះស្រាយតាមលទ្ធភាពដែលធ្វើបានតែបងប្អូនអាចទីតាមចិត្តចង់យើងទេគុំចាញ់បោកអង្គការសិទ្ធិមនុស្សណានិកាប្រជាងគុំចាញ់បោកគណៈប្រជាងគេយកបញ្ហាបងប្អូនទៅធ្វើរបាយការទៅក្រៅដើម្បីគេយកលុយឯកណបប្រជាងគេយកភាពរងគ្រោះដែលយើងຈັດទុកថាភាពរងគ្រោះឬបញ្ហាណាស់គេយកទៅធ្វើជាកម្មវិធីយោបាយដើម្បីគេញចំណេញចំណុចនេះហើយគេបំផោងរឿងទាំងអស់អញ្ចឹងទាញមកវិញ បណ្នៅក្នុងប្រទេសដែលប្រកាន់នីតិរដ្ឋមឹងមាត់មិនែនទេគណៈប кме ដឹកនាំគណៈបប្រឆាំងគឺដីអ្នកនយោបាយប្រឆាំងគឺដីឬក៏មេដឹកនាំអង្គការសិទ្ធិមនុស្សនៅនៃការប្រឆាំងដែលដែលហ៊ានធ្វើបុរេវិនិច្ឆ័យថាអ្នកនេះរងគ្រោះអ្នកនោះល្មើសអ្នកទាំងអស់នឹងមានទោសបាត់ហើយបាទប៉ុន្តែនៅកម្ពុជា1000ករណីទៅយកមន្ត្រី NGO ណាម្នាក់មក ធ្វើការវិនិច្ឆ័យអ្នកលាការប៉ុន្តែនៅប្រទេសគេក៏មិននិយាយទៅមើលអត់ហ្នឹងគឺមានទោះព្រោះអ្នកឯងមានបូរេវិនិច្ឆ័យញុះញង់ឲ្យមានបញ្ហាបើយើងចង់ជួយប្រជាពលរដ្ឋដែលនៅក្នុងបញ្ហាដំណោះក្នុងសង្គមយើងត្រូវពន្យល់ស្វែងមើលសាវតានៃរឿងហើយធ្វើវិធីសមរ ap សម្រួលមិនមែនរុញប្រជាពលរដ្ឋឲ្យធ្វើការទៀមទាទេហើយក៏មិនត្រូវយកស្ថតិតិនឹងទៅកេងធ្វើជាតំណែងធ្នូឲ្យលុយមកបំរើបកពួកទេយើងគិតមួយទៀត មិនខ្ញុំបញ្ជាក់ថាគិេសស្អប់គណៈបកប្រជាជនកម្ពុជាគេមិនចង់ឲ្យរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាយងមើលរឿងរងការបោះឆ្នោតអង្គការសិទ្ធិនោះបម្រើការបោះឆ្នោតធ្ងន់នីតិរដ្ឋអីលក្ខណៈដែលទៅទូស្គាល់លទ្ធផលបោះឆ្នោតទេមានតែរុញគណៈបកវឆាំងឲ្យប្រឆាំងនឹងលទ្ធផលបោះឆ្នោតទៅនឹងឲ្យតែពួកគេនៅក្នុងរងវងតែមួយទេហើយ អង្គការស by... ិទ្ធិមនុស្សទាំងអស់នោះក្នុងទីតមិនដែលទៅយល់ជាពរដ្ឋអំពីការខំប្រឹងប្រែងប្រាស្រ័យសិទ្ធិរបស់ឆ្នោតឲ្យយល់អំពីគុណតម្លៃនៃសិលឹកឆ្នោតទេមានតែញុះជាពរដ្ឋឲ្យប្រឆាំងទៅនឹងប័ណ្ណបញ្ញត្តិរបស់គណៈកម្មការជាតិដែលចំការរបស់ឆ្នោតបាទជួនកាលกิจกรรมគោគ្នាគេធ្វើដោយសុភីចឹងអីណាផ្ដល់អនុសាសន៍ទៅឲ្យកែលម្អច្បាប់របស់ឆ្នោតអីណាហឹកហាក់របស់គេចឹងទៅគេមិនគិតថាគោលដៅរបស់គេទៅយល់ជាពរដ្ឋឲ្យស្គាល់ពីនីតិវិធីច្បោះឈ្មោះនិងនីតិវិធីរបស់ឆ្នោតទេ ហើយអ្នកទាំងអស់នឹងកំពុងតើដើខុសបើគណៈប្រជាឆាំងគេធ្វើធម្មទៅពួកគេធ្វើដើម្បីប្រមូលអនុសាសយកមកបម្លើនៅសភាចុះអង្គការសិទ្ធិមនុស្សនឹងស្អីគេទៅប្រជុំគ្នាផ្ដល់អនុសាសខ្ញុំសង្កេតឃើញនៅចំណុចនឹងហើយដែលពួកអ្នកទាំងអស់នឹងគេខ្លាចច្បាប់សមាគមនឹង NGO ណាស់ហើយនឹងហ្នឹងឯងអ្នកទាំងអស់នឹងគេភ័យគូការអភិបាលកិច្ចល្អតម្លាភាពកេណីភាពនឹងក្នុង NGO ណាស់ពីព្រោះកេណីភាពតម្លាភាព ក៏វាផ្សារជាប់ទៅនឹងមុខងារនៃការប្រើលុយដើម្បីបំរើដល់ប្រជាពលរដ្ឋដែរបើអ្នកឯងនៅក្នុងគម្រោងជាមួយម្ចាស់ជំនួយអ្នកឯងថាធ្វើបែបនេះដល់យកទៅអនុវត្តអ្នកឯងគាត់ត្រឡប់ lain យកមកប្រើដើម្បីជាមុខសញ្ញានយោបាយហើយចំណុចនេះមានអតិហោចាក់ស្ដាយណាស់លោកកឹមសុខាការធ្វើជាវិធានចាក់នូសឹកនៅកម្ពុជានោះគឺគម្រោងគេឲ្យធ្វើបែបនេះតែយកលុយមកកេងប្រវ័ញ្ចសម្រាប់រៀបនៅរាជណាសម្ព័ន្ធលាក់លៀមសម្រាប់នយោបាយនោះឯងបាទ អគ្គនាយកបណ្ឌិតបាទជុំវិញរឿងរ៉ាវរបស់លោកសំរងស៊ីនេះតាមអ្វីដែលជាគោលការណ៍ច្បាប់ហើយក៏ដូចជាតាមរយៈការបញ្យលរបស់លោកបណ្ឌិតបាទនៅក្នុងនីតិវិភាករតិការសង្គមនេះខ្ញុំជឿជាក់ថាបងប្អូនប្រជាពលរដ្ឋរួមជាមួយនឹងអ្នកដែលធ្លាប់គ្រប់គ្រងគណៈកម្មសំរងស៊ីហើយជាពិសេសសកម្មជនបាទដែលបានឧសល់សេះសល់តិចតួច បានទៅតាមភូមិតាមគមនឹងគឺថាគាត់ប្រកັດជាមើឃើញច្បាស់អំពីកំហុសនឹងទុះដល់ធនធានតកដែលសំរងស៊ីបានប្រព្រឹត្តកន្លងមកហើយមួយវិញទៀតខ្ញុំសំឡឹងឃើញថាកណៈបបឆັງសំរងស៊ីនេះគឺកំពុងតែឋិតនៅក្នុងភាពតែលត ਾਲ មួយដែលគ្មានមេដឹកនាំ ហើយខ្ញុំសំឡឹងឃើញថាអស់ ਲੋ កដែលជាអ្នកតํานាងរាជដែលនៅចេះសល់ទៅប្រមាណនៅក្នុងស្រុកហ្នឹងរួមជាមួយនឹងលោកប្រធានស្ដីទីរបស់គណៈបកសំរងស៊ីក្ដីគឺការសម្រេចគ្រប់បែបយ៉ាងត្រូវឆ្លងយោបល់ពីលោកសំរងស៊ីហើយនៅក្នុងផ្ទៃបកហ្នឹងក៏អាចនឹងក៏ក comp ទៅមានបញ្ហារង្គោះរង្គើផងដែរហើយចម្រុចនេះគឺធ្វើឲ្យ សត្រូវរបស់គណៈបកសរាំងស៊ីដែលខ្ញុំចង់សម្ដៅទៅលើគណៈបប្រឆាំងដូចនេះគឺលោកកឹមសុខានេះតែម្ដងកំពុងតែដើរខ្លួនជាកញ្ជ្រោងបីសាច់នៅក្នុងការតាមឈ្មោះនឹងវាយប្រហារទៅលើគណៈបសរាំងស៊ីយ៉ាងសាហហ្វបំផុតនេះគឺជាទស្សនវិជ្ជានៃការដែលខ្ញុំឃើញថាកំពុងតែវាយប្រហារគ្នាដែលយើងស្ដាប់មើលទៅហាក់បីដូចជាគណៈដែលដឹកនាំដោយលោក កំពសុខានឹងកំពុងតែស្រိတ်ក្លៀនសបើគឺថាដូចករណបកសម្រងស៊ីដូចសាច់ម្ដុំអញ្ចឹងដែលចចកនឹងវាត្រូវកាស៊ីឲ្យខាងតែបានអញ្ចឹងលោកបណ្ឌិតអាចបញ្ជាក់បានទេប្រសិនបើនៅអាណត្តិครั้งមកគឺអាណត្តិទី5ครั้งមកនេះដែលនឹងត្រូវប្រកួតប្រជែងតាមគោលការណ៍វិទ្យាធិបតីនឹង បាទកណ្ណៈប៉សំរែងស៊ីបាត់បងលោកសំរែងស៊ីហើយរួមជាមួយនឹងមន្ត្រីដែលក compung តែគ្រប់ក្រងប៉នៅពេលបច្ចុប្បន្ននេះជាមន្ត្រីទុនខស ாய் បែបនេះថាតើអនាគតវាយ៉ាងម៉េចដែរទៅលោកមន្ត្រីបាទមើលទៅបាទអរគុណណាស់ហើយចំណុចនេះដើម្បីឲ្យដឹងយើងអាចឲ្យវាវិរតចាប់អារម្មណ៍មួយអឺគុំយាយធ្វើក្រុមច្បាប់សំបីតែគ្រប់កិច្ចសន្យាទៅក្នុង គណៈបករបស់ខ្លួនក៏គណៈបកសំស៊ីមានបញ្ហាខ្លួនឯងបាត់ហើយកម្មមុនបោះឆ្នោតឆ្នាំ2008និងក្រោយបោះឆ្នោតឆ្នាំ2008ដែលថ្នាក់ដឹកនាំនៅក្នុងគណៈបកសំស៊ីបានព្រមព្រៀងគ្នារហូតដល់អនុវត្តនៅនយោបាយមួយគេហៅថាការផ្លាស់ប្ដូរពាក្យកដានណាត់របស់អ្នកនាងរីដើម្បីឲ្យបេក្ខជននៅลําดับក្រោយបន្តជំនួសនឹងមានកិច្ចសន្យាមានសញ្ញាជាសេចក្តីសម្ដេចរបស់គណៈបកផង ជាកិច្ចសន្យារវាងបុគ្គលបុគ្គលបេតិជនទៀតប៉ុន្តែដល់អនុវត្តអនុវត្តអត់បានដូច្នេះបញ្ហាដែលមិនពេញចិត្តហ្នឹងគឺនៅក្នុងផ្ទៃក្នុងគណៈបៈនឹងមានរួយបានទៅហើយមិនមានបញ្ហាដោយសារតែឥដំសំស៊ីនៅក្រៅស្រុកទេវាមានរួយទៅហើយដែលអត់អនុវត្តបាននេះមួយអញ្ចឹងគុំទម្លាក់កំហុសទៅអ្នកដតីរឿងចុះខោរបស់គណៈបៈសំរិស៊ីមិនមែនកតាដែរឥដំសំស៊ីនៅខាងក្រៅហើយ ពពន់នឹងបាត់ល្ងើនឹងទេឥឡូវយើងពិនិត្យមួយទៀតការចែកចែងរបស់គណៈបកសំរងស៊ីទាំងជាច្រើនមនុស្សមន ೀಯ នៅតាមមូលដ្ឋានអាដនសំរងស៊ីតាំងពីដើមមកទាំងអ្នកដឹកនាំហែលហមអាដនសំរងស៊ីមិនដែលទទួលស្គាល់ថាគណៈបកមានបញ្ហាទេគាត់ចោតប្រកាន់ថាអ្នកដតីនឹងត្រូវយកអូស្ទាញបាទ យើងគិតមើលឥឡូវបើគេអោសទាញថាអោសទាញទៅចុះតែបើខ្លួនឯងនឹងវាស្រឡាញ់គ្នាចាក់ទឹកមិនលេចវាចង់បាច់ទៅកបគ្នាទៅអីយើងគិតយើងមិនអស់ទៅមើលណែលោកសំរាំងស៊ីផ្ទាល់ក៏គាត់ធ្លាប់បច្ចៈដែរថាសមាជិករបស់គាត់នឹងអ្នកសកម្មជនរបស់គាត់នឹងគឺថាទិញបានសំឡុតមិនខ្លាចអីណាណីគាត់អញ្ចឹងបានថាគាត់យកតែអណ្ដាត ជានយោបាយទេគាត់យកខួរក្បាលជានយោបាយទេចំណុចនោះតែជាបញ្ហាបើមិនគាត់យកខួរក្បាលជាមូលដ្ឋាននយោបាយវិញគាត់នឹងធ្វើការពិចារណាផ្ទៃក្នុងគណៈបកគឺថាកាណារគិតចាក់ចេញពីយើងគឺប្រកបទៅយើងមានបញ្ញាហើយឬក៏និយាយឲ្យសមញ្ញទៅចោះដើម្បីសម្របនឹងពាក្យគាត់កាណារអ្នកដតីក៏អូសទាញកូនចៅយើងបានបានន័យថាយើងមានបញ្ញាហើយបានកូនចៅរត់ចោលយើងនេះមួយមួយទៀតរឿងធ្វើសម្បត្តិ បើគណៈបច្ឆັງមួយមួយតដៅថាខ្លួនឯងអស្ចារជាងគ្នាឥឡូវយើងម៉ាច់ទៅខ្វល់ទេពួកគាត់នឹងជេរទៅគ្នាហ្នឹងបាទពិសេសនេះគណៈបច្បោះនយោបាយដែលមាន3អាសនៈហ្នឹងគឺបោះលោកកឹមសុខាហ្នឹងយើងឃើញពេលដែលគេរួមគ្នាគេសប្បាយបាទគេសេកម្បောင်းដល់ពេលរួមគ្នាមិនបានគេចោទថាអ្នកផ្សេង គេមិនចង់ឲ្យយើងរួមគ្នាទៅតែអញ្ចឹងហើយឥឡូវនឹងរួមគ្នាគេមិនដែលទាំងរវល់ផងគេគិតថាវាទៅវាមិនរួចទៅហើយដល់រួមគ្នាទៅមិនរួចមានអីគាត់ជេរដល់គ្នាយើងខ្ញុំប្រើពាក្យមួយគាត់ថាយើងមានអ្នកឯកដូចគ្នាយើងអាចពង្រួមគ្នាបានអានឹងមួយតែបន្តមកទៀតគាត់ថាគាត់ចោទប្រកាន់ថាលោកសំស៊ីមិនជាទៅបតៃណាស់បកសំស៊ីអត់ជាទៅបតៃហ่าបើអត់ជាទៅបតៃទៅរួមគ្នាទៅអីបើយើងអ្នកជាទៅបតៃពុតឲ្យទៅរួមអីជាមួយអ្នកអត់ជាទៅបតៃមិនទៅធ្វើបីក្អីនឹងតទៅ ចំណុចនឹងហើយតែចောင်းត្រជាក់ថាពួកគាត់នឹងលប់ឡាយក្នុងទស្សនៈវិជាវងវែងនៅក្នុងព្រេយចិត្តពេទៃរបស់ខ្លួនឯងយើងទាញមកទៀតឆ្នាំ2013ហើយ2012នេះជាមូលដ្ឋានសម្រាប់វិភាគទៅ2013គឺយើងនឹងឃើញហើយគណៈបកសំស៊ីនឹងជួបបញ្ហាហើយដោយសារតែផ្ទៃក្នុងមនោស្រ័យមិនមែនដោយសារលោកមេបកទេគឺផ្ទៃក្នុងបកអនោស្រ័យ ហើយកណាប់បាក់សិទ្ធមនុស្សគឺត្រូវបានបញ្ចប់ហើយដោយសារប្រជាពលរដ្ឋច្រឡំបោះឆ្នោតឲ្យហើយឥឡូវប្រជាពលរដ្ឋយល់ហើយគឺអ្នកដែលតាំងខ្លួនថាជាវិជ្ជាជីវៈតៃពិតឯណាបើលេងតែឈ្លោះគ្នាតែផ្ទៃក្នុងខ្លួនឯងហើយបាត់បង់មនុស្សអស់រហូតតទៅទៀតដូចនេះគ្មានគូញយនយោបាយច្បាស់លាស់ហ្នឹងដូច្នេះគឺចប់ហើយអញ្ចឹងចំណុចខ្វាយទាំងអស់នេះនៅសល់ពេលប្រហែលជា1ឆ្នាំជាងបើមិនកែតម្រូវទេគឺ ជုပ်វាស្នានយោបាយរបស់ពួកគាត់នៅឆ្នាំ2012ដែលជាសញ្ញាមូលដ្ឋានសម្រាប់ឆ្នាំ2013នឹងឲ្យឃើញហើយបាទសូមអរគុណលោកបណ្ឌិតបាទបាទអរគុណណាស់ហើយឥឡូវនេះឃើញថាពេលវេលាដែលគណៈវិធិរបស់យើងក៏បានឈានដល់ទីបញ្ចប់ទៅហើយហើយខ្ញុំបាទជឿជាក់ថាព្រឹត្តិការណ៍វិភាគរបស់យើងក្នុងរយៈពេលនេះក៏នឹងផ្ដល់ជាកិត្តិដល់មានសារប្រយោជន៍មួយសម្រាប់បងប្អូនយើងធ្វើការត្រឹងថ្លែងហើយជាពិសេសក៏ ជូនទៅដល់សមាជិកសមាជិកការគណៈបកសម្រងស៊ីដែលនៅសេះសល់តិចតួចនឹងក៏គួរតែងាកមកពិចារណាជាមួយនឹងអ្វីដែលជាការបំភ្លឺពីគណៈទីរបស់យើងផងដែរពីព្រោះថាយើងមិនគួរបើត្រូវឲ្យមនុស្សដែលគេហៅថាខូចខលដឹកនាំយើងបាននោះទេពីព្រោះថាបដូខូចខលនេះវាតែតែដឹកយើងនាំយើងទៅរົບភៀវវិនិចនិងភៀវអន្តរាយដល់ប្រទេសជាតិយើងក៏ផង ហើយជាពិសេសដល់សង្គមគ្រួសារយើងនឹងក៏ផងដែរចឹងនេះគឺជាការមួយដែលជាបំរងល្អពីកម្មវិធីរបស់យើងបាទអរគុណដោយសារតែពេលវេលាយើងដល់ទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណសម្ដេចលោកជំទាវអេដាមលោកជំទាវលោកលោកស្រីនាងកញ្ញាបងប្អូនរួមជាតិគ្រប់មកចឋានដែលបានតាមដានទស្សនានិងពិភាកជាមួយនឹងនេតិរបស់យើងតាំងពីដើមរហូតដល់ចប់សូមសេរីសួស្ដីជ័យមង្គលកើតមានដល់បងប្អូនបាទសូមអរគុណសូមជម្រាបលា you